景色いいっすね。見てこれ。ボンジーヤ。ボンジーヤ。ボンジーヤ。Young boys. Young boys. ការតម្រូវផលិតផលអគិសនីនាំមុខ2ទល់នឹង1អធិស្ស្រ័យបងប្អូនកំពុងតាមដានទស្សនាកន្លែងនេះបាទបើអត់ទាន់អីទេជុកអ៊ីចរ៉ូទាញអញ្ញាកដាលោកលឹមមន្ទីរភ្លុងកាចាពីនៃទៅលើបាទអគិសនីកម្ពុជារំខានបាទទៅលើជុកអ៊ីចរ៉ូនេះពីក្រោយមកបាទបន្តទស្សនាការប្រកួតរបស់ជុកអ៊ីចរ៉ូទៅហើយជុកអ៊ីចរ៉ូប៉ាស់មួយប៉ាស់មួយអញ្ញាកដាភ្លុងកាចាពីនៃលោកThank you.
Friday on a hill with a bottle of wine. You is her whose life